អ្នកដែលមានបញ្ហាកាពះពោះវៀន កុំភ្លេចជាមួយនឹង Diffuser បាយឲ្យមកគ្រាប់ផឹកមួយអាងាកមួយ មកពីប្រទេសបារាំងណាអាចជួយពុកម៉ែបងប្អូនបាន100%ដំបៅកាពះលាកកាពះមានមេរោគក្នុងកាពះរលាកពោះវៀនតូចពោះវៀនធំរ៉ាំរ៉ៃយូរខែយូរឆ្នាំផលិតផលមកពីប្រទេសបារាំងឈ្មោះថា Diffuser និយាយពីថាប្រើតែមួយថ្ងៃពីរដងឯងពេលព្រឹកនិងពេលល្ងាចនឹងទទួលបានលទ្ធផលដាក់ភ្លាមតែ10នាទីតែជាឲ្យស្រេបហ្មងនិយាយពីថាកាពះពោះវៀនយើងគឺរំលាយអាហារបានល្អលែងឆ្អន់លែងភើលែងជូរញ៉ាំបានសម្រានលក់ស្រួលបើចង់ដឹងព័ត៌មានច្បាស់ណាមកមកមើលវីដេអូសាកសីដែលបានប្រើ Diffuser ពិត ពិបាកណាស់អូនអើយបងប្អូនទាំងអស់គ្នាឈឺកាពះពិបាកណាស់កាលមុនខ្ញុំញ៉ាំបាយទៅចុកឆ្អល់ដូចថាឆ្អល់ចុកលមួលហើយចុកអាឆ្អឹងខ្នងនេះទៀតតែឥឡូវខ្ញុំបានហូបថ្នាំនេះទៅខ្ញុំជាបានច្រើនលែងចុកលែងឆ្អល់ហូបបាយទៅអត់មានលមួលដូចកាមុននេះកាមុនខ្ញុំហូបទៅលមួលចុកឆ្អល់ទាំងអស់ឥឡូវអត់អត់មានចុកឆ្អល់ទេថ្ងៃនេះថ្ងៃសិលខ្ញុំអត់មាននិយាយភូតផភូតកុហកអីទេ ពីមុនខ្ញុំមានជំងឺកាពះពោះវៀនរ៉ាំរ៉ៃប៉ុន្តែក្រោយពីខ្ញុំបានប្រើផ្ទាល់ខ្លួនឯងមកបាទធ្វើឲ្យខ្ញុំបាទវិវត្តមកទៅជាសុខភាពល្អដោយកាលដែលខ្ញុំមិនទាន់មានបញ្ហា គឺការអាការៈដែលឈឺដែលចេះតែចុកចាប់ពេញខ្លួនអឺក្អួតចង្អោរភើជូរស្ងួនពងកនេះស្មារភាពបានឆានរយៈពេល12ថ្ងៃនេះបានធូរស្បើយបើបានធូរស្បើយអត់មានអាការៈហ្នឹងអឺមានការក្អួតឬក៏ឈឺចុកចាប់ក្នុងខ្លួនហើយភើជូរអីក៏បាត់ដែរ ចាវានឹងមុនដំបូងវាចុកឆ្អល់ភើឆ្អល់ឲ្យបាត់ជើងវាមកតិចតិចអញ្ចឹងដល់តែបានហូបអាហ្នឹងទៅបាត់ជើងយើងស្រួលហើយដើរខ្យល់ស្រួលអញ្ចឹងណាធូរស្រាលហើយយើងហូបក៏បានធូរបន្តិចយើងបាត់ជើងក៏ធូរបន្តិចហើយអាកំងនំក៏វាធូរដែរ ឮគេប្រាប់ខ្ញុំ10ដង20ដងណាมันស្មើខ្ញុំមកប្រើ Diffuser នឹងខ្លួនឯងឯង ខលឬ chat ចូលក្នុង page ហ្នឹងមកតាមរយៈលេខទូរស័ព្ទខ្ញុំដាក់ឲ្យហ្នឹងកុំនៅបងអង្គយូរកុំបណ្ដោយខ្លួនឲ្យនៅឈឺរ៉ាំរ៉ៃហ៎។